ចង់ឲ្យបងរៀបរាប់ពីការដាំក៏ដូចជាធ្វើជាកំប៉ុស្តព្រមទាំងទិញក្របពូជបង ចាអូនចាបងទិញក្របពូជនៅសាអូអាស័យឯអូនក្របពូជនេះនៅសាអូអាស័យចាក្របពូជជប៉ុនលក្ខណៈឆិតថៅជប៉ុនអីចឹងណាអាហ្នឹងទិញត្រឹមតែ20%ទេ80%ទិញនៅក្នុងសាអូអាស័យដូចក្តោបនេះអញ្ចឹងណានៅក្នុងសាអូអាស័យអូនហើយតាក់តងនឹងជីកំប៉ុស្តអូនណានេះបងទៅតផុសពី3ថ្ងៃមុនណាអូនចូលទៅមើលទៅនេះអូននេះផេកមួយហ្នឹងណាចាផេកសុកស្រែពីរហ្នឹងតែម្ដងអូនអូសចូលទៅក្រោមតិចទៅឃើញហើយក៏ប៉ុន្តែបងបងអូនអូនកូនកូនគាត់ថាគាត់អត់មានដីធ្វើទេគាត់ចង់បានជីល្អដូចនាងខ្ញុំចាបងប្អូននាងខ្ញុំណែនាំគាត់ផលិតនៅស្រុកខ្មែរយើងណាស្តង់ដារមកពីប្រទេសជប៉ុនពោតហ្នឹងនាងខ្ញុំសាក់ជីគាត់ទេបងប្អូនចាំតាមដាននៅក្នុង page Win Win បុកលហងនាងខ្ញុំនឹងប្រាប់នៅក្នុងហ្នឹងដោយសារតែ page នេះនាងខ្ញុំដាក់អត់បានទេបងប្អូននាងខ្ញុំដាក់នៅ page Win Win បុកលហងបងប្អូនចាំតាមដានទៅបងប្អូនអាចជាវចាជីកំប៉ុស្តខ្មែររបស់យើងផលិតហ្នឹងណាយកទៅដាំបានពោតហ្នឹងនាងខ្ញុំដាក់ជីគាត់ទេណាបងប្អូនណាចាអាហ្នឹងចំពោះបងប្អូនអត់មានពេលវេលាធ្វើជីកំប៉ុស្តចាចំពោះការដាំវិញគឺបងប្អូនត្រូវតែជ្រុយដីយកដីយកយកដុំថ្មចេញណាយកឫសស្មៅចេញបងប្អូនហាលវាជាមួយជីកំប៉ុស្តហ្នឹងណា50%ចំពោះដីដំបងចំពោះដីមានជីជាតិដូចនាងខ្ញុំខ្លះអញ្ចឹងហាលចង់និយាយថាជីត្រឹម30%ដី70%ចាហាលវាឲ្យងាប់មេរោគឯងបងប្អូនណាខែនេះពិបាកហាលហើយបើសិនជាខែកដឹកខែក្តៅអីស្រួលហាលបន្តិចងាប់មេរោគបងប្អូនបងប្អូនដាំដាំលឹកហ្នឹងបងប្អូនដាំពោតសាពោតបងប្អូនព្យួរហាលទៀតហើយយកស្មៅយកអីចេញលាយជីលាយអីហាលហើយដាំក្តោបកើបក្តោបហាលទៀតហ่ะនិយាយចង់ផ្លាស់ប្ដូរគ្នារហូតទេអត់ដាំជន់គ្នាទេចាបើសិនជាបងប្អូនដាំជន់គ្នាអត់បានផលទេហើយបើសិនជាបងប្អូនអត់ហាលឲ្យវាងាប់មេរោគក៏អត់បានផលដែរចាជួបគ្នាថ្ងៃស្អែកទៀតណាបងប្អូនបញ្ជាក់បើសិនជាបងប្អូនចង់ទិញជីកំប៉ុស្តដែលដាំពោតបានល្អដូចបងប្អូនឃើញមិញណាបងប្អូនតាមដាននៅក្នុង page Win Win បុកលហុងណាហេហេចង់ឲ្យបងរៀបរាប់ពីការដាំក៏ដូចជាធ្វើជាកំប៉ុស្តព្រមទាំងទិញក្របពូជបង ចាអូនចាបងទិញក្របពូជនៅសាអូអាស័យឯអូនក្របពូជនេះនៅសាអូអាស័យចាក្របពូជជប៉ុនលក្ខណៈឆិតថៅជប៉ុនអីចឹងណាអាហ្នឹងទិញត្រឹមតែ20%ទេ80%ទិញនៅក្នុងសាអូអាស័យដូចក្តោបនេះអញ្ចឹងណានៅក្នុងសាអូអាស័យអូនហើយតាក់តងនឹងជីកំប៉ុស្តអូនណានេះបងទៅតផុសពី3ថ្ងៃមុនណាអូនចូលទៅមើលទៅនេះអូននេះផេកមួយហ្នឹងណាចាផេកសុកស្រែពីរហ្នឹងតែម្ដងអូនអូសចូលទៅក្រោមតិចទៅឃើញហើយក៏ប៉ុន្តែបងបងអូនអូនកូនកូនគាត់ថាគាត់អត់មានដីធ្វើទេគាត់ចង់បានជីល្អដូចនាងខ្ញុំចាបងប្អូននាងខ្ញុំណែនាំគាត់ផលិតនៅស្រុកខ្មែរយើងណាស្តង់ដារមកពីប្រទេសជប៉ុនពោតហ្នឹងនាងខ្ញុំសាក់ជីគាត់ទេបងប្អូនចាំតាមដាននៅក្នុង page Win Win បុកលហងនាងខ្ញុំនឹងប្រាប់នៅក្នុងហ្នឹងដោយសារតែ page នេះនាងខ្ញុំដាក់អត់បានទេបងប្អូននាងខ្ញុំដាក់នៅ page Win Win បុកលហងបងប្អូនចាំតាមដានទៅបងប្អូនអាចជាវចាជីកំប៉ុស្តខ្មែររបស់យើងផលិតហ្នឹងណាយកទៅដាំបានពោតហ្នឹងនាងខ្ញុំដាក់ជីគាត់ទេណាបងប្អូនណាចាអាហ្នឹងចំពោះបងប្អូនអត់មានពេលវេលាធ្វើជីកំប៉ុស្តចាចំពោះការដាំវិញគឺបងប្អូនត្រូវតែជ្រុយដីយកដីយកយកដុំថ្មចេញណាយកឫសស្មៅចេញបងប្អូនហាលវាជាមួយជីកំប៉ុស្តហ្នឹងណា50%ចំពោះដីដំបងចំពោះដីមានជីជាតិដូចនាងខ្ញុំខ្លះអញ្ចឹងហាលចង់និយាយថាជីត្រឹម30%ដី70%ចាហាលវាឲ្យងាប់មេរោគឯងបងប្អូនណាខែនេះពិបាកហាលហើយបើសិនជាខែកដឹកខែក្តៅអីស្រួលហាលបន្តិចងាប់មេរោគបងប្អូនបងប្អូនដាំដាំលឹកហ្នឹងបងប្អូនដាំពោតសាពោតបងប្អូនព្យួរហាលទៀតហើយយកស្មៅយកអីចេញលាយជីលាយអីហាលហើយដាំក្តោបកើបក្តោបហាលទៀតហ่ะនិយាយចង់ផ្លាស់ប្ដូរគ្នារហូតទេអត់ដាំជន់គ្នាទេចាបើសិនជាបងប្អូនដាំជន់គ្នាអត់បានផលទេហើយបើសិនជាបងប្អូនអត់ហាលឲ្យវាងាប់មេរោគក៏អត់បានផលដែរចាជួបគ្នាថ្ងៃស្អែកទៀតណាបងប្អូនបញ្ជាក់បើសិនជាបងប្អូនចង់ទិញជីកំប៉ុស្តដែលដាំពោតបានល្អដូចបងប្អូនឃើញមិញណាបងប្អូនតាមដាននៅក្នុង page Win Win បុកលហុងណាហេហេ